Iceland and home. Tính ngày đi, xâm rạp lục nẹ, nâng côn trái nơi thương ách an ác cụt. Riêng ở nhà rõng, hẹt cần đá, tại bàn mà chạc cả đặc hàn trịt đấy, chạc sao bật phía rộp bóng, khả nạ đàn lốt an đầy ca rẽ xa cả phía. លោកព្រះរាជអញ្ញារងសាលាដំបងខេត្តកណ្ដាលត្រូវបានក្រុមគ្រូសាភិគីចាក់សោបិទទ្វាររបងខណៈដែលលោកចុះអនុវត្តដោយការរក្សាការពារកំពុងតែអានដីការនៅក្នុងបរិវេណការដ្ឋានធ្វើអាជីវកម្មដឹកជីកដីជីកអាចដីដែលមានទីតាំងស្ថិតនៅភូមិព្រែកលវៀឃុំពញាឫស្រុកពញាឫខេត្តកណ្ដាលនៅព្រឹកថ្ងៃទី 29 របងមកលើលោកព្រះរាជអញ្ញារងនោះមានឈ្មោះសំវាសនានិងប្រពន្ធឈ្មោះជ័យស្រីសរព្រមទាំងប៉ាពួកមានទីលំនៅនៅតំបន់កើតហេតុខណៈដែលលោកព្រះរាជអញ្ញារងទេពមុននិងក្រឡាបញ្ជីលោកអង្គរតនាព្រមទាំងគណៈកម្មការចម្រុះបានចុះទៅដល់បរិវេណការដ្ឋានធ្វើអាជីវកម្មជីកនិងកាយយកដី ក៏បានប្រាប់អង្គហេតុនៃដំណើររឿងអំពីផ្លូវច្បាប់ពាក់ព័ន្ធទៅនឹងដីការរក្សាការពារទៅលើអាជីវកម្មរបស់ខ្លួនស្រាប់តែក្រុមគ្រួសារកូនបំណុលមានឈ្មោះសំវាសនានិងប្រពន្ធមានឈ្មោះជ័យស្រីសរព្រមទាំងគូកូនបានបញ្ចេញកំហឹងតាំងសរសៃកឆ្កាដៃឆ្កាជើងមិនស្ដាប់ការណែនាំរបស់លោកព្រះរាជអញ្ញារងក៏ដូចជាកម្លាំងចម្រុះទៀតផង ក្រុមគ្រួសារមួយនេះបានចោទប្រកាន់ទៅលើព្រះរាជអញ្ញារងមិនបានជួលដំណឹងដល់ពួកគាត់ទុកជាមុនក៏ប៉ុន្តែឆ្លើយដោះសារក្រុមគ្រួសារខាងនេះគឺជាការឆ្លើយដោះសារនិងបំផ្លាស់ទាំងស្រុងដែលមិនអាចទទួលយកបានជុំវិញការចោទប្រកាន់ខាងលើត្រូវបានព្រះរាជអញ្ញារងលោកទេពមុននិនបានបដិសេធថារូបលោកពិតជាបានជួលក្តីសេចក្តីជូនដំណឹង រួចជាស្រេចព្រមទាំងជួនដំណឹងដល់មេធាវីមេឃុំនិងថ្នាក់ស្រុកទីផងបើតបីជាសកម្មភាពបែបនេះក្តីទីបញ្ចប់បានយល់ព្រមទាំងពីរអ្នកប្តីប្រពន្ធបានសុខចិត្តដាក់មេដាយលើដីការរក្សាការពារសូមបញ្ជាក់ថារឿងក្តីមួយនេះកើតចេញពីការរកស៊ីដាក់ភិហ៊ុនជាមួយនឹងលោកអុករថា ជាអ្នករត់ការច្បាប់បើកអាជីវកម្មជីកនិងដឹកអាចដីក្នុងនោះក៏បានប្រគល់តែប្រាក់ចំនួន 34,000 ដុល្លារទៅឲ្យឈ្មោះសំវាសនានិងប្រពន្ធឈ្មោះជ័យស្រីសរដើម្បីទិញគ្រឿងចក្រចំណែកឯប្តីប្រពន្ធខាងលើនេះជាអ្នកមានដីសម្រាប់ជីកនិងទទួលផ្នែកផលិតកម្ម ភិគីទាំងពីរខាងលើគឺបានយល់ព្រមទទួលកម្រៃស្មើស្មើគ្នាដោយធ្វើកិច្ចសន្យាលើលិខិតស្នាមយ៉ាងត្រឹមត្រូវប៉ុន្តែក្រោយមកភិគីប្តីប្រពន្ធបានរំលោភលើកិច្ចសន្យារបស់ខ្លួនព្រមទាំងលបលួចយកផ្លាកយីហោរបស់ក្រុមហ៊ុនទម្លាក់ចោលដោយគ្មានការអនុញ្ញាតពីលោកអុករដ្ឋានោះទេរាល់ការចំណូលចំណាយនិងប្រាក់ចំណេញភិគីប្តីប្រពន្ធមិនដែលប្រាប់ម្ដងណាឡើយ គូរំលឹកថាលោកអុករដ្ឋាបានផ្ដឹងភិគីប្តីប្រពន្ធទៅកាន់តុលាការពីបទទំនុកចិត្តនិងបទឆបោកតែប៉ុណ្ណោះ